ស្ដី fan ទាំងអស់គ្នាដែលនិយមចូលចិត្តទស្សនានិងសម្ដាប់វីដេអូនៅក្នុង social network ហៅកាត់ថា YouTube ជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះជួបខ្ញុំជាមួយខ្ញុំបានផ្សាយជាថ្មីម្ដងទៀតហើយគឺថ្ងៃនេះក៏ខ្ញុំមានវីដេអូមួយទាក់ទងនឹងការណែនាំក៏ដូចជាការប្រើប្រាស់រថយន្តទាក់ទងទៅនឹង differential ប្រភេទរថយន្តHilux Revo ក៏ដូចជា Toyota Fortuner មួយឆ្នាំ2017 2018 2019ផងដែរបាទក្នុងអ្វីដែលខ្ញុំបង្ហាញនេះគឺជា caution មានន័យថាការណែនាំដែលគេធ្វើការបិទនៅលើចំពោះរថយន្ត Toyota Hilux Revo បាទ Fortuner SUV នេះគឺគេបិទនៅជញ្ជាំងទ្វារបាទជញ្ជាំងទ្វារខាង driver នៅខាងស្ដាំអញ្ចឹងខាង driver សុំទោសនៅខាងឆ្វេងបាទចំពោះប្រទេសកម្ពុជាគឺចង្កូតឆ្វេងអញ្ចឹងគឺនៅខាងឆ្វេងណាទ្វារខាងឆ្វេងខាង driver ខាងក្នុងនេះដូចបង្ហាញក្នុងរូបហ្នឹងអញ្ចឹងលោកអ្នកនឹងឃើញការណែនាំតាក់ទងទៅនឹងការប្រើប្រាស់ differential lock system ខ្ញុំជឿថាបងប្អូនខ្លះគាត់ដឹងអំពីនីតិវិធីក្នុងការប្រើប្រាស់នេះក៏ប៉ុន្តែបងប្អូនខ្លះទៀតគាត់មិនទាន់ចេះប្រើប្រាស់នៅឡើយទេព្រោះអីការចេះដឹងរបស់ប្រជាពលរដ្ឋខ្មែរគឺឬក៏មនុស្សយើងហ្នឹងគឺមានកម្រិតបាទហើយអ្នកខ្លះហ្នឹងគាត់អត់ចេះភាសាអង់គ្លេសទេអញ្ចឹងគាត់មិនអាចដឹងទោះបីជាគេបិទក៏ដោយក៏ប៉ុន្តែគាត់មិនអាចធ្វើការអាននៅភាសាអង់គ្លេសនេះយល់ទេបាទអញ្ចឹងវាទាមទារឲ្យយើងហ្នឹងយល់តាក់ទងនឹងបច្ចេកទេសផងដែរបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនដែលមិនទាន់ដឹងគឺខ្ញុំនឹងបង្ហាញហើយខ្ញុំធ្វើការបកស្រាយបងប្អូនដឹងពីរបៀបការប្រើប្រាស់ differential lock នេះបាទតើគេប្រើវានឹងដើម្បីអីហើយរបៀបការប្រើប្រាស់ហ្នឹងយ៉ាងម៉េចអញ្ចឹងខ្ញុំនឹងមានជាវីដេអូបង្ហាញចែកជូនបងប្អូនក៏ប៉ុន្តែនៅពេលនេះគឺខ្ញុំបកស្រាយនៅចំណុចខ្លះៗដែលគេធ្វើការណែនាំពីខាងរោងចក្រឬក៏ក្រុមហ៊ុនខាងផលិតរថយន្តហ្នឹងបាទសូមជម្រាបថានេះគឺជារថយន្ត Hilux Revo ដែលគេធ្វើការបិទដើម្បីឲ្យយើងនឹងចេះនីតិវិធីក្នុងការប្រើប្រាស់ differential lock ហ្នឹងបាទនៃកាបតាសហ្នឹងបាទអញ្ចឹងខ្ញុំធ្វើការបាទអាននៅភាសាអង់គ្លេសនេះហើយបន្ទាប់មកខ្ញុំនឹងធ្វើការប្រែសម្រួលបាទជូនបងប្អូនក៏ប៉ុន្តែសូមអធិស្ឋាននៅអភ័យទោសផងដែរគឺខ្ញុំប្រែសម្រួលនេះគឺទៅតាមការយល់នឹងធ្លាប់រៀនតែប៉ុណ្ណោះបើសិនជាមានការខុសឆ្គងសូមជួយធ្វើការកែតម្រូវខ្ញុំបាទផងដែរបាទខ្ញុំស្វាគមន៍ជានិច្ចបាទរាល់ការខមមិនរាល់ការអីហ្នឹងនៅពេលដែលបងប្អូនហ្នឹងកែតម្រូវបាទអញ្ចឹងនេះគឺខ្ញុំអានជាភាសាអង់គ្លេសហើយខ្ញុំនឹងប្រែសម្រួលបាទជាភាសាខ្មែរមួយចំណុចតែម្ដងអញ្ចឹង caution នេះបានន័យថាកែណែនាំណា caution ហ្នឹង differential lock system operation អញ្ចឹងតាក់ទងទៅនឹងប្រព័ន្ធបាទ differential ហ្នឹងប្រព័ន្ធ lock ហ្នឹងឬក៏ហៅថាប្រព័ន្ធកាបិតាសហ្នឹងតែយើងប្រើកាបិតាសនៅពេលណាឬក៏អាចចឹងណាអញ្ចឹងក្នុងចំណុចទី1គេដាក់ថា use only to free your stuck vehicle អញ្ចឹងយើងដឹងហើយកាបិតាសគឺប្រើប្រភេទរថយន្តដែលមានប៉ុង2ប៉ុន្តែប៉ុង2ហ្នឹងអ្នកមានប្រភេទរថយន្តខ្លះដូចពួក Lexus ពួកអីហ្នឹងវាធ្វើការដោយស្វ័យប្រវត្តិគេហៅថា AWD ក៏ប៉ុន្តែនៅប្រភេទរថយន្តខ្លះទៀតហ្នឹងតើយើង selector ទៅលើវាក្នុងការប្រើប្រាស់បាទអញ្ចឹងគេថាប្រព័ន្ធ differential lock system នេះឬក៏ថាកាបិតាសនេះបែរថាបើកបរកង់9ហ្នឹងបាទព្រមគ្នាហ្នឹងគឺប្រើដើម្បីណាកុំឲ្យជាប់ផុងអញ្ចឹងឡើយនេះខ្ញុំบอกថាកុំឲ្យជាប់ផុងណា use only to free your stuck vehicle អញ្ចឹងគឺប្រើកុំឲ្យឡានហ្នឹងជាប់ផុងកុំឲ្យជាប់គាំងអញ្ចឹងទៅ in an emergency escape from the muddy road អញ្ចឹងយើងប្រើអាហ្នឹងយើងប្រើអាកាបិតាសហ្នឹងឬក៏ differential lock ហ្នឹងបាទគឺប្រើសម្រាប់កុំឲ្យឡានរបស់យើងហ្នឹងជាប់ផុងហើយបានន័យថាបញ្ជារថយន្តរបស់យើងហ្នឹងឲ្យរួចផុតពីកន្លែងផ្លូវដែលដីចឹងនិយាយថាជាប់ផុងណាផ្លូវម៉ាត់រ៉ូតហ្នឹងវាថាផ្លូវជាប់ផុងផ្លូវផុងផ្លូវដីផ្លូវកលុកជ្រៅហ្នឹងបាទអញ្ចឹងយើងប្រើវាដើម្បីអញ្ចឹងហ្នឹងនិយាយរួមទៅគឺយើងប្រើដើម្បីកុំឲ្យការពារជាប់ផុងបាទ operate differential lock at speed below 8 km/h or 5 miles
per hour អូខេចឹងកន្លែងនេះគេថាយើងប្រើអាកាពីតាហ្នឹងឬក៏ differential lock ហ្នឹងគឺនៅលបឿនខាក្រោម8គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងយើងអាចប្រើលឿនបានទេទីគឺមួយគឺប្រើគិតគីឡូម៉ែត្រគឺប្រើលបឿននៅខាងក្រោម8គីឡូម៉ែត្រទេក្នុង1ម៉ោងបើគិតជាម៉ែត្រគឺ5ម៉ាយក្នុង1ម៉ោងបាទ do not operate differential lock switch បាទ while wheel are splitting បាទ splitting prevent ignite spark movement អញ្ចឹងគេថាហាមិនអោយណាប្រើកបតាហ្នឹងកាច់កងបតាកាច់កបតាហ្នឹងនៅពេលដែលកង់ហ្នឹងគឺកំពុងវិលទេអញ្ចឹងនិយាយថាបើយើងចង់ប្រើកបតាហ្នឹងអញ្ចឹងយើងមិនអាចកាច់វាហ្នឹងគឺនៅពេលដែលកង់ហ្នឹងវិលទេអញ្ចឹងគេថាឲ្យឈប់រថយន្តសិនអញ្ចឹងគេថាឲ្យយើងផ្លែហ្នឹងយើងអាចបកថានៅពេលដែលយើងដាក់កបតាហ្នឹងធ្វើម៉េចទាញពីឈប់រថយន្តសិនហើយបន្ទាប់មកយើងទាញអសបើយើងទាញចង្កឹះលេខចម្រៀបលេខអូតូគឺយើងទាញមកអិនមកបាទទាញមកអិនហើយចាំយើងដាក់វាណាបាទបន្ទាប់មកទៀត on paved road use a differential lock require large steering effort and careful cornering control អញ្ចឹងគេថាផ្លូវដែលមានកលិកកលុកបានន័យថាផ្លូវយបាយខុំផ្លូវកលិកកលុកហ្នឹងអញ្ចឹងគេឲ្យយើងប្រើ differential lock ហ្នឹងទៅជាចាំបាច់ណាបាទប្រើវាទៅបាទក៏ប៉ុន្តែអាចកូនហ្នឹងគឺมันអាចបត់បានឆ្ងាយទេខ្ញុំចង់និយាយថាมันអាចបត់បានខ្លាំងកន្លែងហ្នឹងបងប្អូនណាអញ្ចឹង large steering effort អញ្ចឹងការកាច់បត់ចកូនរបស់យើងហ្នឹងគឺអត់បានកាច់បានខ្លាំងទេបាទហើយ careful cornering control ហើយប្រយ័ត្ននឹងការកាច់បត់ហ្នឹងមែនទេបានន័យថាបត់អត់បានខ្លាំងទេបានតិចទេអញ្ចឹងណានៅពេលយើងប្រើកបតាហ្នឹងបាទអញ្ចឹង when your vehicle is free be sure to disconnect differential lock អញ្ចឹងយើងនៅពេលដែលយើងឈប់រថយន្តរបស់យើងឈប់ល្អិលហើយឈប់បើប្រើប្រាស់ហើយយើងត្រូវប្រកាសថាយើងត្រូវតែផ្ដាច់បាទយើងត្រូវតែបិទអាកបតាហ្នឹងវិញទៅបាទហើយបើចង់ឲ្យច្បាស់នេះ see owner manual for more instruction អញ្ចឹងបើយើងចង់ឲ្យច្បាស់ទេយើងអាចទៅមើលទៅលើ repair manual វាទៅណាអញ្ចឹងគេបាត់យើងឡើងហ្នឹងអញ្ចឹងយើងអត់ពិបាកទេបងប្អូនគាត់បើកមកខាង passenger ខាង driver មកនៅខាងឆ្វេងបាទប្រទេសកម្ពុជានៅឆ្វេងអញ្ចឹងឃើញគេបាត់ហ្នឹងបាទប៉ុន្តែយើងបាក់យល់តិចតើយើងព្យាយាមយល់អត្ថន័យវាអញ្ចឹងយើងសរុបមកវិញឲ្យងាយយល់មកគឺយើងប្រើកបតានៅពេលដែលការពារកុំឲ្យឡានយើងជាប់ផុងបាទហើយកបតាហ្នឹងគឺយើងប្រើនៅពេលបានតែលបឿនក្រោម8គីឡូម៉ែត្រទេបើគិតជាម៉ាយគឺ5ម៉ាយបាទ8គីឡូម៉ែត្រក្នុង1ម៉ោងបើគិតជាម៉ាយគឺ5គីឡូម៉ែត្រ5ម៉ាយក្នុង1ម៉ោងអញ្ចឹងគេថានៅពេលដែលយើងដំណើរការដំណើរការយើងបើកបតាហ្នឹងយើងភ្ជាប់កបតាហ្នឹងគឺយើងត្រូវតែដាច់ខាតត្រូវឲ្យតែបើឈប់រថយន្តនឹងសិនហើយបន្ទាប់មកយើងទាញចង្កឹះលេខមកអិនមកបាទតិចទៀតមានវីដេអូខ្ញុំឲ្យមើលបាទដើម្បីការពារហ្នឹងការបាទ splitting គឺហ្នឹងវាទៅឈប់ដើម្បីការពារការខូចការខាត់ទាក់ទងកបតាហ្នឹងហើយកបតាហ្នឹងគឺគេប្រើទៅលើផ្លូវកលិកកលុកគេហៅថាផ្លូវបៃខុំហ្នឹងបាទអញ្ចឹងក៏ប៉ុន្តែនៅពេលដែលប្រើហ្នឹងគឺចកោតយើងហ្នឹងកាច់អត់បានចង់និយាយថាអត់បានខ្លាំងទេគឺបានតិចអញ្ចឹងកុំព្យាយាមកាច់ខ្លាំងពេកវាអាចជួយមានបញ្ហាដែរហើយមួយទៀតគឺនៅពេលដែលយើងផុតអាផ្លូវហ្នឹងហើយយើងត្រូវតែដោះកបតានឹងចេញទៅបាទយើងត្រូវដោះកបតាចេញទៅអញ្ចឹងកបតាគឺយើងប្រើនៅពេលដែលផ្លូវជាប់ផុងឬក៏ផ្លូវលេខលុកនេះទេឬផ្លូវអិលអីយ៉ាងពីដើមហើយបើយើងចង់ច្បាស់យើងអាចមើល repair manual ទៅអញ្ចឹងណាបាទហើយតែមុខទៀតយើងនឹងមានវីដេអូខ្ញុំមានវីដេអូបង្ហាញលោកអ្នកលើនេះកញ្ញាបាទអញ្ចឹងបងប្អូនតោះទៅទស្សនាវីដេអូរបស់គ្នាបាទអូខេសួស្តីអស់លោកស្រីនិងកញ្ញានិង friend នៅក្នុង YouTube ទាំងអស់ដែលនិយមតាមទស្សនាវីដេអូតាក់ទងទៅនឹងព័ត៌មានរថយន្តក៏ដូចជាតិចទៅការជួសជុលរថយន្តផងដែរនៅថ្ងៃនេះខ្ញុំមានសេចក្តីរីករាយនឹងបង្ហាញបងប្អូនតាក់ទងនឹងការប្រើបាតកាពីតាការចឹងការប្រើកាពីតារបស់ Toyota Hilux Revo ឆ្នាំ2019ហើយខ្ញុំនឹងបង្ហាញទៅបាទនេះគឺជាប៊ូតុងបាទ A2 A4 ឬក៏ L4 បាទ
ចឹងមានថាប្រភេទប្រើកង់2កង់4ហើយប្រភេទល្បឿនលឿនហើយនឹង Alpha នេះបានតែល្បឿនយឺតគឺគេប្រើសម្រាប់ជាមួយនឹងមុខងារកាប់តាស់បាទអញ្ចឹងដើម្បីដាក់ selector ទៅខាងនេះបានលុះត្រាតែយើងក្នុងករណីដែលលក្ខខណ្ឌចង្កោះលេខយើងនៅទីតាំង D ឬក៏ P ចឹងដើម្បីដាក់បានយើងចង់ប្រើកាប់តាស់លុះត្រាតែយើងទាញវាមក N ចឹងមកបាទនេះទីតាំងចង្កោះលេខមក N បន្ទាប់មកយើងចុចទៅលើប៊ូតុងនេះប៊ូតុងនេះគឺមកសញ្ញាកាពីតាបាទចុចមកនេះគឺលោតភ្លើងចេះបាទនេះលោតភ្លើងនេះបាទបន្ទាប់មកយើងបញ្ជាទៅលើនេះបាទនេះគឺ H4 តែបើកបានក្នុងល្បឿនលឿនក៏បានដែរចំពោះ H4 នេះហើយកង់តែ9របស់យើងធ្វើការបាទនេះគឺលក្ខណៈយឺតបាទយើងកាច់មក Alpha នេះគឺសម្គាល់គឺយើងប្រើនៅពេលដែលល្បឿនយឺតឡើងភ្នំឡើងអីឬក៏ផ្លូវនឹងមានផ្លូវលំបាកផ្លូវកពុកផ្លូវអីចឹងខ្លាំងឬក៏ផ្លូវជាប់ធំទៅអីបាទហើយបន្ទាប់មកយើងរុញចង្កោះលេខយើងទៅសក់ដេធម្មតាមកបាទឬក៏ air ធម្មតាមកបាទអញ្ចឹងបាទហ្នឹងគឺលក្ខខណ្ឌយើងប្រើប្រាស់កាពីតាបាទក្រោយពីយើងឈប់ប្រើវិញគឺដៃខាតយើងត្រូវតែរុញចង្កោះលេខនេះមក N វិញបន្ទាប់មកយើងកាច់ប៊ូតុងនេះមក L2 វិញតោះមកយើងចុចបិទសញ្ញានេះវិញបាទឥឡូវនេះគឺវាកំពុងតែនេះទីទៀតវានឹងបាត់ហើយបាទឥឡូវនេះដោយសារវាជាប់អត់ទាន់រួចទេអញ្ចឹងយើងឲ្យទៀមទាយើងបើកទៅមុខបាទអញ្ចឹងទីទៀតវានឹងបាត់ហើយតើយើងបើកទៅមុខតិចបាទអញ្ចឹងអរគុណច្រើនចំពោះការទស្សនានៅវីដេអូមួយនេះហើយបើសិនជាមានការខុសឆ្គងឡើយណាសូមមេត្តាកែតម្រូវផងបាទគណៈពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណច្រើន